សួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel NextGen Learning ថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបធ្វើវីដេអូបែបនេះនៅក្នុង OBS តោះចឹងឲ្យខាត់ពេលយើងតាមដានជាមួយខ្ញុំទាំងអស់គ្នាជាដំបូងបងប្អូនចូលមកកាន់ website នេះមកពេលសេចពាក្យ download មកអូខេវាកំពុងទុយដែរទេយើងបើកវាមកបងប្អូនតោះមកយើង extract វាមកយើងបើកវិញមកហើយ copy មក copy វាយកទៅដាក់នៅក្នុង folder របស់ OBS អូខេ copy វាមកតោះមកយើងរក folder OBS នៅក្នុង drive C មកនៅក្នុង program file តោះមករកពាក្យថា OBS Studio មកបងប្អូនអូខេតោះមកធ្វើការ pass វាមកអូខេអញ្ចឹងគ្រួយរាល់បងប្អូនទៅការបិទ OBS សិនមកក៏មកបើកឡើងវិញនឹងឃើញបែបនេះហើយនេះមក OBS ហើយតោះមកចុច OK មកអូខេអញ្ចឹងវាចេញកន្លែងនេះវាចេញហើយវាជា option ផ្សេងៗដែលយើងអាចពាក់ mask បានហើយពាក់ venta ពាក់ manage អីចឹងហើយលយអូខេអញ្ចឹងអានេះគឺជា style របស់វាមាន keyboard មានដូច Remo អញ្ចឹងមាន Canva ដាក់អីចឹងអូខេនេះចឹងខ្ញុំគិតថា standard ស្អាតជាអូខេអញ្ចឹងនេះវាចេញកន្លែងនេះបងហើយបន្ទាប់ក្រហមហ្នឹងគឺជាកន្លែង resize វាយើងអាច resize វាប៉ុណ្ណាក៏បានដែរហើយ over ប៉ុណ្ណាក៏បានដែរបងអត់អីទេអាហ្នឹងស្រ័យលើយើងច្រើនណាអូខេអញ្ចឹងតែប៉ុណ្ណឹងគួរឲ្យបងប្អូនអត់មានអីច្រើនទេងាយអញ្ចឹងកុំភ្លេចជួបជាមួយខ្ញុំនៅវីដេអូក្រោយៗទៀត